ហៅឡូជំរាបសួរក្នុងប្រិយមិត្តនៅក្នុង Facebook កម្មវិធីសបាយសបាយបានមកជួបម្ដងទៀតហើយហើយយើងនឹងមានតារាផ្លែកផ្លែកតាមពិតណាស់តារាមុខដល់ដែរដល់ដែរហើយម្យ៉ាងមិនទេសូមថ្លែងអំណរអរគុណចំពោះប្រិយមិត្តនៅក្នុង Facebook ទាំងអស់ដែលបានគាំទ្រកម្មវិធីសបាយសបាយដូច្នេះតារាតារាសូមអញ្ជើញមកលើវេទិកាដើម្បីជម្រាបសួរដល់ប្រិយមិត្តនៅក្នុង Facebook បាទសូមអញ្ជើញ Hello ចា៎ចា៎នេះខ្ញុំសូមជម្រាបសួរទៅដល់ fan នៅក្នុង Facebook ទាំងអស់គ្នាបងប្រុសបងស្រីបងប្អូនទាំងអស់ចា៎សូមកម្មវិធីសប្បាយសប្បាយបាទចា៎មិនដែរបងមិននេះការរំបាញ់ដែរមានអារម្មណ៍ដូចថាចោលគួចមិនទេចោលគួចតែទេថ្ងៃរំភើបរំភើបបាទរំភើបបាទរំភើបបាទថ្ងៃនេះធាតុអាកាសមិនសូវល្អទេខាងក្រៅខ្យល់បន្តិចហើយត្រជាក់បន្តិចក៏ប៉ុន្តែមិនអីទេកម្មវិធីសប្បាយសប្បាយយើងនៅតែបន្តក៏មុខដែរទោះបីជាភ្លៀងកខ្យល់ខ្ជុះយ៉ាងណាក៏ដោយក៏ខំទៅថាមកតស៊ូឲ្យដល់ក្នុងកម្មវិធីសូមបែរតែគួចសក់បាក់យ៉ាងណាសក់ចិត្តមកដែរដល់ប៉ិតសក់នេះអត់ត្រូវបាក់ប៉ុណ្ណឹងទេត្រូវបាក់ដល់ប៉ុណ្ណឹងប៉ុន្តែដល់សាំងរយៈខ្ជុះខ្យល់ខ្លាំងមែនទេណាសក់តំខ្យល់មែនទេយ៉ាងណាអូអាជីពពិសេសទៀតបាទសូមអរគុណដល់អ្នកគ្រូសាស្ត្រសុខេងបាទដែលជួយគ្រប់គ្រងជាខ្លាំងបាទសូមអរគុណចា៎ហើយអរគុណច្រើនសម្រាប់ fan ដែលបានជួយគ្រប់គ្រងនៅកម្មវិធីសុខាភិបាលថ្ងៃនេះគឺដូចពេលរាល់ដងចឹងគឺថាចង់មកមកណាមកធ្វើការខាងឆ្លៀតដើម្បីធ្វើមកដល់ពីកម្មវិធីសុខាភិបាលឲ្យបងប្អូនមកមើលវាសុខាភិបាលតែក៏ចូលរួមសុខាភិបាលជាមួយយើងចា៎ហើយជាបន្តនេះសូមជាចង្វាក់រំពងបន្តរំពងមកក្បាច់ឡាំលាវយើងចាប់កម្មវិធីអញ្ចឹងសូមជួយបងប្អូនសប្បាយទាំងអស់គ្នាណាហើយជួយ like ជួយ share បានណាអូខេហើយចូលចិត្តបេះដូងYou
ស្ដីសួស្ដីអ្នកមានឃើញបេះដូងអីចឹងសុំបេះដូងឲ្យច្រើនច្រើនមកណាហើយជួយឡាយចាបងសម្រាប់ពួកនាងខ្ញុំបើសិនជាចូលចិត្តណាមានដៃដើម្បីផ្ដល់កម្លាំងចិត្តចាសម្រាប់សិល្បៈកសិល្បៈកាចាឆ្លៀតមែនតើទៅបីថាហត់យ៉ាងណាខ្យល់យ៉ាងណាភ្លៀងយ៉ាងណាក៏សុខចិត្តកាត់ហ្មងខំដែរចាតែបើសិនជាឲ្យមេដៃឲ្យនោះមេដូងច្រើនអូយអស់កម្លាំងពេញគ្រប់ឆោតធំពេញគ្រប់ចាអរគុណអរគុណអរគុណចាអរគុណដល់ផែនរបស់គ្នាណាដល់ជួបចង្វាក់ក្បាច់បាយចាហើយកុំភ្លេចឡើងផងណាចារំ
Bye.
ង្ឃឹមថាបងប្អូនក៏មកកានយ៉ាងពីព្រោះថានេះអីអាចធ្វើឲ្យសុខបាយនឹងកម្មវិធីសុខបាយសុខបាយដើម្បីកែអបសុខមានអ្នកខ្លះនៅតាមផ្ទះនឹងកែរូបអបសុខនោះឲ្យមើលយ៉ាងចឹងទៅសុខបាយសុខបាយសុខបាយដែរចាហើយចុងក្រោយថាក៏មានមតិល្អឬក៏រីកគុណអីចឹងទៅកន្លែងណាថាមិនល្អប្រាប់ពួកនេះខ្ញុំពួកនេះខ្ញុំថាកែភ្លាមកែចាប៉ុន្តែធម្មតាយើងឡាយផ្ទាល់វាតែជំនាញខុសមានត្រូវតែមានខ្វះហើយមកហើយកុំប្រកែកកាន់អីធ្វើអីឲ្យតែសុខសប្បាយសប្បាយច្រើនចម្រើនអាយុហើយសម្រស់ហ្នឹងក៏មាននៅកាន់តែស្អាតចាចាអ្នកខ្ញុំឆ្នាំអូន53ហើយចាឃើញហើយមើលមើលនៅក្មេងញ៉ាញ់មកប្រាប់គេមកខ្លាចខ្លាញ់មកមក16មែនពួកទី16អូហ្នឹងហើយផ្សាយតែអូនណាងនេះចាឆ្នាំ16គ្រាន់តែមកដល់ពឹបបងអង្គុយពឹបសាច់ចាចាចេញមកចេញមកចេញខ្ចូលខ្ជុះចាទៅអត់ខ្លាចខ្លាចអូខេឥឡូវកម្មវិធីសបាយសបាយយើងយើងចប់តែប៉ុណ្ណេះចាំលើក្រោយយើងជួបគ្នាម្ដងទៀតនៅមានកម្មវិធីយើងនៅសប្ដាហ៍ក្រោយទៀតហើយបើសិនជាបងប្អូនថាចង់សំណុំពរបទចម្រៀងអីគឺអាចសំណុំពរបានណាចាឆាតមកចូលនៅក្នុងเพจមកចាចាហ្នឹងហើយសូមឲ្យបងប្អូនគ្រប់ត្រួតឲ្យច្រើនច្រើនដើម្បីឲ្យមានកម្លាំងចិត្តណាប្រែចាជួយឡាយជួយចាជួយឲ្យមេដៃបេះដូងអត់មេជើងក៏បានដែរបើសិនជាមេដៃគូជួយសូមមេជើងក៏បានចាអត់ប្រកាន់ទេអរគុណបាទសូមបាយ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 